លោក Zelensky ទៅ ECium បានប្រកាសថាអ៊ុយក្រែនកំពុងតែឈានទៅរកជ័យជំនះស្វាកុមប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព្រឹត្តិការជាតិនិងព្រឹត្តិការអន្តរជាតិដែលផ្សាយចេញពី Channel YouTube ICKA ក៏ដូចជា Facebook Page សក្ដានផ្លាស់ញូចទីគ្រប់និងជទីរួបអានថ្ងៃនេះខ្ញុំបាទសូមដកស្រង់នៅអត្ថបទព័ត៌មានថ្មីមួយទៀតមកចែកជូនប្រិយមិត្តស្ដាប់គំសានបើសិនជាប្រិយមិត្តពេញចិត្តនៅអត្ថបទនេះក៏សូមជួយចុច Like ឬក៏ចុច Subscribe Channel YouTube និងចុចតាមដានឬ Follow Facebook Page ម្នាក់មួយផងដើម្បីជាការលើកទឹកចិត្ត ក្នុងការផលិតវីដេអូថ្មីៗឬក៏ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតកងទ័ពអ៊ុយក្រែនបានរុលទៅមុខក្រុមដោះបានដែនដីមកវិញកាន់តែច្រើនក្នុងរយៈពេលយ៉ាងខ្លីដើមខែកញ្ញានេះកាលពីរសៀលថ្ងៃពុធលោកប្រធានាធិបតីសេលិនស្គីបានធ្វើដំណើរទៅដល់ទីក្រុងអេស៊ីយូមទីក្រុងយុទ្ធសាសដ៏សំខាន់មួយដែលកងទ័ពអ៊ុយក្រែនទើបរំដោះបានហើយលោកបានអះអាងថាអ៊ុយក្រែនកំពុងតែឈានទៅរកជ័យជំនះលើរុស្ស៊ីហើយ ដែលលៃប្រជាជនអ៊ុយក្រែននៅទីក្រុងគ្រីយូរីកទំពងតែបារំពីទឹកជំនន់បន្ទាប់ពីកងទ័ពរុស្ស៊ីបានបាញ់ផ្លោងមីស៊ីលជាច្រើនគ្រាប់កំទេចដំណប់ទឹកនៅទីនោះក្រុងអ៊ីស៊ីយូមជរផ្លូវខ្វែងដ៏សំខាន់រវាងតំបន់ខាងជើងនិងតំបន់ខាងកើតអ៊ុយក្រែនត្រូវបានកងទ័ពរុស្ស៊ីវាយប្រហារដណ្ដើមគ្រប់គ្រងបានតាំងតែពីចាប់ផ្ដើមសង្គ្រាមដំបូងនៅខែមីនាទីបំផុតនេះត្រូវបានកងទ័ពអ៊ុយក្រែនរំដោះបានមកវិញនៅដើមខែកញ្ញានេះហើយជាទីដែលប្រធាននាយដ្ឋម ਤ យបិសាលែនស្គីបានធ្វើដំណើរ ប <tries> ្រងទីស៊ូសុកតុកប្រជាពលរដ្ឋអ៊ុយក្រែនប្រមាណ50000នាក់ដែលបានតររនៅទីនោះដោយមិនភ្លេចលើកឡើងអំពីការខូចខាតយ៉ាងដំណំនៅក្រុងអ៊ីស៊ីយូមដោយសារតែការវាយប្រហារគ្នានេះលោកសេលិនស្គីបានសរសេរលើបណ្ដាញ Telegram ថាអ៊ុយក្រែនកំពុងតែបោះជំហានជាតីយុគចិត្តជំនះលើចោលឈ្លានពានរុស្ស៊ីដែល likes ប <tries> ្រមាណម៉ឺនក្រោយលោកសេលិនស្គីបានទៅដល់ក្រុងអ៊ីស៊ីយូមនៅទីក្រុងគ្រីយរិចវិញដែលជាស្រុកកំណើតរបស់លោកសេលិនស្គីកងទ័ពរុស្ស៊ីបានបាញ់មីស៊ីលចំនួន7គ្រាប់កំទេចសំណប់ទឹកមួយ ការផ្ទុះថ្ងៃពុទ្ធទី14កញ្ញាទំនប់បាក់បែកបានធ្វើឲ្យកំពពោះទឹកទន្លេ Ingolet ស្ថិតនៅខាងក្រៅទំនប់ត្រូវជន់ជោលខ្លាំងជាមួយនឹងកម្រិតទឹកហូរប្រមាណ100គីឡូម៉ែត្រក្នុងមួយវិនាទីប្រជាជននៅក្រៅប្រមាណ600000នាក់ដែលរស់នៅក្នុងទីក្រុង Kryzharyk កំពុងតែប្រឈមនឹងទឹកជំនន់លោកប្រធានអធិបតីសាលិនស្គីបានលើកឡើងថាបើទោះបីការវាយប្រហារ នៅលើតំណប់ទឹកនៅក្រុងក្រេជរិចมันបានធ្វើឲ្យមានមនុស្សស្លាប់ឬរបួសមែនតែការវាយប្រហារនេះគឺជាចេតនារបស់រុស្ស៊ីក្នុងការបង្កទឹកជំនន់ឲ្យជនលិចក្រុងក្រេជរិចគូកាត់សង្កលថាគឺកើតជាពីដើមខែកញ្ញាកងទ័ពអ៊ុយក្រែនបានឈានទៅមានជាជំនះនឹងរំដោះបានដេនដីជាច្រើនពាន់គីឡូម៉ែត្រក្រសួងការបរទេសរុស្ស៊ីបានអះអាងថាគេបានដកថយទប់បែរទៅប្រគុំកម្លាំងយុទ្ធសាសនៅភ្នាក់ខាងត្បូងវិញតែយ៉ាងណាបើយោងតាមរបាយការណ៍ពីសមរភូមិគេឃើញកងទ័ពរុស្ស៊ីបានទទួលសំភារៈសឹក និងគ្រឿងសពាវត្តមានរត់ក្រោះមានគ្រាប់ទាំងកេះទាំងកេះយ៉ាងរបាត់រប៉ាយដែលហាក់បង្ហាញពីការបាក់តបរដ្ឋស្រុកកាលពីថ្ងៃពុទ្ធលោកអូឡាសុលប្រមុខដឹកនាំប្រដ្ឋវិបាលអាឡម៉ង់បានលើកឡើងថាបើទោះបីពេលនេះកងទ័ពរុស្ស៊ីកំពុងតែដកថយចាញ់កម្លាំងយោធារបស់អ៊ុយក្រែនមិនតែលោកពូទីននៅតែមិនទទួលស្គាល់ការពិតថាប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនដែលខ្លួនបានបញ្ជានោះគឺជាការខនច្រឡំយុទ្ធសាស្ត្រនោះទេយ៉ាងណាក៏ដោយលោកស្រីណាតាលីយ៉ាគូមីនីវ អ្នកនាំពាក្យអគ្គនាយកការគងទ័ពអ៊ុយក្រែនប្រចាំនៅតាមបណ្ដងខាងត្បូងបានបញ្ជាក់ថានៅក្នុងពេលនេះសកម្មភាពប្រយុទ្ធកំពុងក៏ក្រោកយ៉ាងខ្លាំងនៅតាមបណ្ដងភ្នាក់ខាងត្បូងឈៀងខាងកើតចំពោះអត្តបត្រពលរមីននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះតេតងនឹងអត្តបត្រពលរមីននេះផងដែរសូមបងប្អូនប្រជាពលរមីតជួយបញ្ចេញមតិយោបល់មនេយមួយផងខ្ញុំបាទក៏សូមអភ័យទោសចំពោះកំហុសឆ្គងដោយប្រការណាមួយសូមអរគុណ